ចាំបាច់នឹងងើបវាយ comment មួយរយៈពេលក្រោយនេះគូស្នេហ៍របស់តារាចម្រៀង rap G David កញ្ញាទេពបព្រឹកហាក់បីដូចជាមានការរិះគន់ពីសំណាក់មហាជនមួយចំនួនតាក់ទងនឹងរឿងជាច្រើនដូចជាការរិះគន់លើក្រុមរួមរិះគន់លើការស្លៀកពាក់សិចស៊ីនិងរឿងរ៉ាវផ្សេងៗមួយចំនួនទៀតរបស់កញ្ញាជាដើមយ៉ាងណាមិញភ្លាមភ្លាមបន្ទាប់ពីកាន់តែមានការរិះគន់ដល់កញ្ញាទេពបព្រឹកស្រាប់តែពេលនេះចេញនៅបទចម្រៀងមួយបទព្រមទាំង MV ផ្សាយទៅដល់អ្នករិះគន់ទាំងអស់ដោយបទនោះមានចំណងជើងថាខ្ជិលនិយាយក្នុងបទចម្រៀងមួយបទនេះមានអត្ថន័យតាក់ទងនឹងកញ្ញាផ្ទាល់ជាពិសេសពីរឿងដែលមានអ្នកស្អប់និងអ្នករិះគន់កញ្ញាដែលធ្វើឲ្យនាងមានភាពរឹងមាំដល់ពេលនេះនៅក្នុងអត្ថបទមួយនេះមិនត្រឹមតែអរគុណដល់អ្នករិះគន់នោះទេតែកញ្ញាក៏អរគុណដល់អ្នកគាំទ្រផងដែរ